បាទឈ្មោះហេងមន្តធឿនបាទមានកទេសភាសាខ្មែរភាសាថៃចំនួនទី9មានពិសេសបាទហើយនេះខ្ញុំមានទស្សនៈសំណាងបានមកដល់ប្រាសាទមួយកន្លែងកប់នៅក្នុងព្រៃបាទគឺប្រាសាទកប់កងបាទកប់កងអឺពួកខ្ញុំបានមកទីនេះដោយចៃដន្យបាទគ្រូអំណរគឺទៅប្រាសាទតមន់ធំនឹងតាក្បីមុនទេបាទប៉ុន្តែនៅតាមផ្លូវនេះងាកមកដូចថាមាននិស័យបានឃើញប្រាសាទមួយកន្លែងនៅក្នុងខេត្តឧដុង្គមានជ័យនេះបាទប៉ុន្តែខ្ញុំមិនដឹងថាភូមិអីឃុំអីទេប៉ុន្តែខ្ញុំដឹងថាប្រាសាទនេះឈ្មោះថាប្រាសាទកប់កងបាទស្ថិតនៅក្នុងកណ្ដាលព្រៃនោះតែម្ដងសូមអរគុណសូមអញ្ជើញទស្សនារូបភាពដូចតទៅជាមួយខ្ញុំបាទខ្ញុំបានអធិប្បាយបន្ថែមនៅក្នុងឃ្លីបវីដេអូនេះបាទបាទនេះគឺជាទស្សនវិជ្ជានៃប្រាសាទកប់កងតែម្ដងបាទតែជាប្រាសាទកសាងអំពីថ្មបាយក្រៀមបាទជាមួយនឹងមានអិតអត់បាទថ្មក្រៀមសុទ្ធតែម្ដងបាទចាំតែសូមអញ្ជើញទស្សនាបាទនៅទស្សនវិជ្ជានៃប្រាសាទកប់កងបាទត្រូវបានជីកកកកាយនៅសម័យណារ៉េមិនដឹងទេបាទប៉ុន្តែស្ថានមួយស្ថានជីកកកកាយបាទអស់ហើយបាទចឹងតែក៏សូមអញ្ជើញទស្សនាជាវីដេអូឃ្លីបខ្ញុំបាទបាទហើយខ្ញុំបាទសូមផ្ញើវីដេអូឃ្លីបនេះជាចម្លែកជាចំណេះដឹងដល់បងប្អូនជនជាតិខ្មែរទាំងអស់ដែលមានឱកាសមកទស្សនានៅប្រាសាទបាទកប់កងនេះទេក៏សូមអញ្ជើញទស្សនាជាវីដេអូឃ្លីបជាមួយនឹងខ្ញុំបាទបាទខ្ញុំបាទបានថតផ្ដិតយកនេះបាទបែបសបស្ាយចែកជូនបាទបាទនេះគឺជាទស្សនវិជ្ជាជំនវិញនៃប្រាសាទកប់កងនេះគឺមានកសិនទឹកធំមែនទែនបាទប្រាសាទនេះបណ្ដោយវែងមែនទែនបាទវែងចឹងបាទអូអនុផាជាផាជាយោនីហ៎យ៉ាងឬក៏បលាំងអីមួយទៅបបការជូកបាទបាទនេះទស្សនវិជ្ជាជំនវិញនៃប្រាសាទកប់កងបាទកប់កងនេះតាមតំណងមកទៅប្រហែលជាគេជិះទៅប៉ះកងច្រើននៅបានគេដាក់ឈ្មោះកប់កងបាទអូនោះមួយទៀតដល់បាទនេះប្រាសាទនេះទៅម្រោឃើញថ្មីបាទជាមួយនឹងបងចំណានចាណែលទៅម្រោឃើញថ្មីបាទនៅខេត្តដោយមិនចេញមើលសក់ប្រេកក្រាស់ខ្មឹកបាទបាទខ្មែរ Active TV បាទចំណាំចំណានចាណែលបាទបាទនេះបាទសូមចាប់វីដេអូឃ្លីបទៅប៉ុណ្ណេះបាទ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 ធម្មមែនចឹងប្រាសាទនេះបាទជីកទៅជីកសាហាវហ៎បាទអានេះអាចតាមទៅដល់មួយបាទចឹងអានេះអាចស្លោះមានអត់ទៀតហ៎បងអត់ទៀតអត់ណមកមកបាទនេះផ្លូវចូលនៃប្រាសាទកប់កងបាទពោះពេញទៅដល់សក់ប្រៃបាទបាទចឹងទេសូមអញ្ជើញបាទសូមចាប់តែប៉ុណ្ណេះបាទសូមអរគុណបាទ